យកញ្ជ្រុយកញ្ជ្រុយអញប្រើឲ្យហែងទិញមាន់ទាំងមូលពីរក្បាលហ៎មិនបានចេញក្បាលមាន់ពីរវិញ ហើយមកឯងឲ្យខ្ញុំទិញមាន់ពីរក្បាលហើយនេះមានពីរក្បាលវាមិនច្រើនទេ100ដុល្លារដែរនោះ ជុំកញ្ជ្រុយមានលុយទៀតអញខ្ចី50រៀលសិនមក ណាយ៉ាវាដល់ហើយ ជុំកញ្ជ្រុយឯណាលុយនោះ នេះមិនលុយ100ដុល្លារ100ដុល្លារ មកដល់ហើយទឹកដោះគោជូរ IQ ជំនួយកុក្បាលឲ្យកុមារកាន់តែឆ្លាតវៃជួយឲ្យឆ្អឹងរឹងមាំនិងលូតលាស់បានល្អទឹកដោះគោជូរ IQ មានជីវជាតិជាច្រើនដូចជាកាល់ស្យូមវីតាមីន A D និង B12 គ្រឿងផ្សំមានប្រភពមកពីប្រទេសណូវែសេឡង់មានគុណភាពខ្ពស់រសជាតិឈ្ងុយឆ្ងាញ់កម្រិតស្តង់ដារអន្តរជាតិ ISO HACCP Halal និង GMP ទឹកដោះគោជូរ IQ សម្រាប់សុខភាពកូនលោកអ្នកពិសាមួយថ្ងៃមួយដបធ្វើឲ្យបញ្ញាកាន់តែវាងវៃ អើយអញអើយអញបើកភ្នែកឡើងស៊ីបើកភ្នែកឡើងស៊ីអូយទៅផ្សារនេះមិនដឹងតែស្លស្អីទេឃើញតកូនខ្ចីខ្ចីល្អពេកយកមកស្លមជូរត្មងទៅអឺអញអើយស្លមជូរភ្លេចទិញមកជូរងាប់ប្រោយចាំទៅផ្ទះទៅប្រើកញ្ជ្រុយអញមានកូនបើគ្រាន់ប្រើដែរតាចាស់ហើយរៀងវែងវាន់តិច អញចេញនៅតាខ្លះមកដើរក៏ដើរតិចវាយបាក់ជើង កញ្ជ្រុយនិយាយស្រួលបួអាណាដើរអញខំទៅទិញមកហូបឲ្យស្អីនេះ ឲ្យកូនតតកូនដឹងខោហើយ អើអើជ្រុយអាមិញម៉ែទៅផ្សារទិញតកួនឲ្យថេងតៃថាយកមកលំជូរឥឡូវភ្លេចទិញមកជូរបាត់ទៅទិញមកជូរម៉ែ1000មកតា តិចនឹងមិនចេះចាំទេតិច កញ្ជ្រុយអាណាអង្គុយទៅចាំនោះវាមានថ្ងៃភ្លេចខ្លះហើយណាទៅទិញមកជូរអញ1000មក ចុះវយ៉ាភ្លេចទេឆ្នោះម៉ែណាឆ្នោះ ហោះហ៊ីកញ្ជ្រុយប្រើទិញទូរស័ព្ទទៀតតែឆ្លោះតាអញជពាក់សិន មកចង់មកប៉ាន់ដល់ចង់លុយសិតត្មួង អើយធ្វើថៃឲ្យហើយសិនកញ្ជ្រុយទិញមកជូរមកយកស្លហ្មង ម៉ែអើយម៉ែមកចូលមកហើយអើយអញជួយចង់លីងមក យកមកកូនអាំងម៉ែស្លឯណាមជូរ នេះម៉ែយកទៅស្ប អូយកញ្ជ្រុយកញ្ជ្រុយអញប្រើតែឲ្យទិញធួយអំប៉អំប៉ទុំហ៎មិនបាច់ទៅចេញស្វាយមកកាក់វិញហ៎ យកមិនអាចច្បាស់ទេមកចង់មកចង់មកចង់ហននេះមកចង់ អើយអញអញអញស្មានតែវាយល់ទៅទៅទៅឥឡូវអញខុសអញសុំទោសទៅ វាយបបាក់ចិត្តទេម៉ែចាំញ៉ាំទៅទិញអស់ម្ដងទៀត អាអាជួយឈប់មិនបាច់ទិញជួយដូរមុខហូបយើរហ្មងណា ហត់ធ្វើអីយើងម៉ែ អើក៏ជួយហែងទៅច្បាក់មន់កែវម៉ែពីរក្បាលមើលអញដុតស៊ីឲ្យផ្អើភុំម្ដងដល់ចិត្តណាអញណា ចាំម៉ែទៅប៉ុណ្ណឹងដល់នេះញ៉ាំមកទៀតទៅគឺឆយគឺឆយ និយាយពីថាកូនណាប្រើតាណាបានប្រើតាណាបានណាស់តបាយវាតាប្រាប់ឲ្យច្បាស់ឥឡូវទិញជូមែនជូរបស់វាមែនហ្នឹងស៊ីប្រអ ឆ្ងល់ម៉ែដល់ហើយខ្ញុំមកសេអសេអីក្បាលហ្នឹង ហីក៏ជួយទៅសាហ្នឹងដូចរៀងយូរវ៉ៃអញសង្ស័យធ្ងន់មន់ហ្មងពីក្បាលព្រម ម៉ែអើយម៉ែណាមន់ពីក្បាល អើយកញ្ជ្រុយកញ្ជ្រុយអញប្រើឲ្យហែងទិញមាន់ទាំងមូលពីរក្បាលហ៎មិនបានចេញក្បាលមាន់ពីរវិញ ហើយមកឯងឲ្យខ្ញុំទិញមាន់ពីរក្បាលហើយនេះមានពីរក្បាល តែឥឡូវហែងយកក្បាលមាន់ពីរហ្នឹងយកមកធ្វើស្អីហ่ะអញសួរនេះ ចំមើលយាយអាណាដឹងមើលមកឯងឲ្យទិញ អើយមិនបាញ់និយាយទេកញ្ជ្រុយទៅមកទៅមកនៅក្បាលមាន់ពីរហ្នឹងហែងចាំមើលចាប់ពីថ្ងៃនោះទៅទៅអញឈប់ប្រើហែងមកចុះអូយហត់ចិត្តណាស់អញអើយ ចំម៉ែអាចាំថ្ងៃហ្នឹងធ្វើអីក៏ខោធ្វើអីក៏ខោ ហើយហែងនៅកាន់កោមាន់ដល់កាទៀត ហើយយកទៅណាយ៉ង យីមីលវយោមិនយកចូលក្នុងមកអញឆ្ងល់ អឺម៉ែតាម៉ែមួយម្នាក់ អឺកញ្ជ្រុយអើយជ្រុយមកដកស្កូវម៉ែតិចមកដូចលមាស់ដល់ហើយ បានហើយធ្វើនិយាយជាមួយកញ្ឆៃខ្ជិលចង់ជលមកជាមួយណា បាននៅកញ្ជ្រុយហែងកុំខ្មោចពេកហែងមានប្រមាណក្នុងដៃនោះ វាមិនច្រើនទេ100ដុល្លារដែរនោះ ជុំកញ្ជ្រុយមានលុយទៀតអញខ្ចី50រៀលសិនមក ណាយ៉ាវាដល់ហើយ ជុំកញ្ជ្រុយឯណាលុយនោះ នេះមិនលុយ100ដុល្លារ100ដុល្លារ អើអញយាយអញ100ដុល្លារក្នុងដៃវាមែន នឹងហើយបងបងទាំងអស់គ្នាវីដេអូនេះដែរនាំមកជូនដោយទឹកដោះគោជូរ IQ សម្រាប់ទឹកដោះគោជូរ IQ នេះដែរបងប្អូនទាំងអស់គ្នាជាផលិតផលរបស់ក្រុមហ៊ុន Lily Food ដែលជាក្រុមហ៊ុនក្នុងស្រុកនិងមានកេរ្តិ៍ឈ្មោះល្បីនិងមានអាយុកាលជាង20ឆ្នាំមកហើយសម្រាប់ទឹកដោះគោ IQ នេះដែរបងប្អូនទាំងអស់គ្នាជួយឲ្យកុមារកាន់តែឆ្លាតវាងវៃឆ្អឹងរឹងមាំនិងលូតលាស់បានល្អនិងមានជីវជាតិជាច្រើនដូចជាកាល់ស្យូមវីតាមីន A D និងវីតាមីន B12 ទឹកដោះគោ IQ មាន3រសជាតិដូចជារសជាតិដើមរសជាតិក្រូច និងរសជាតិ strawberry ទឹកដោះគោជូរ IQ មួយដបតម្លៃត្រឹមតែ1000រៀលតែប៉ុណ្ណោះញ៉ាំមួយថ្ងៃមួយដបធ្វើឲ្យបញ្ញាកាន់តែវាងវៃ។